បាទសួស្តីអ្នកទាំងអស់គ្នាបាទនៅក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញអំពីដំណោះស្រាយនៃបញ្ហាមួយដែលយើងមិនអាចលុបផ្ទៃរូបភាពនៅលើ Photoshop 2020មិនបានមិនថា Photoshop 2020ឬក៏ Photoshop version ក្រោមហ្នឹងទេបាទអញ្ចឹងដូចដែលខ្ញុំបានបង្ហាញនៅក្នុងរូបភាពនេះអញ្ចឹងនេះបាទអញ្ចឹងយើងធ្វើការអាប់ឡូតរូបភាពចូលនៅក្នុង Photoshop មកបន្ទាប់មកទៀតយើងធ្វើការប្រើ eraser ដើម្បីលុបផ្ទៃចំណុចកន្លែងណាមួយនៅលើរូបភាពហ្នឹងដែលយើងមិនពេញចិត្តហ្នឹងលុបចេញអញ្ចឹងដល់ពេលយើងធ្វើការលុបទៅវា load message មួយដាក់มันអាចធ្វើការលុបនៅលើរូបភាពនឹងបានអញ្ចឹងដើម្បីដំណោះស្រាយដើម្បីធ្វើឲ្យយើងលុបផ្ទៃរូបភាពបានអញ្ចឹងយើងចូលទាំងអស់គ្នាតែម្ដងទៅបាទទី1យើងបើក Photoshop មកបន្ទាប់មកយើងចូលទៅកាន់ file នេះហើយយកពាក្យថា new បាទអញ្ចឹងពេច new មកហើយជ្រើសរើសទំហំណាមួយដែលយើងចង់បានសម្រាប់ដាក់រូបភាពរបស់យើងទៅបាទអញ្ចឹងខ្ញុំយកពាក្យ default Photoshop size នេះមកខ្ញុំធ្វើការ create បាទបន្ទាប់មកទៀតខ្ញុំធ្វើការ upload ចូលរូបភាពចូលបាទអញ្ចឹងយើងចុចរូបភាពមកយើងយករូបភាពឥឡូវខ្ញុំយករូបភាពមនុស្សស្រីម្នាក់នេះមកបាទអញ្ចឹងយើងធ្វើការបលែងចូលក្នុងនេះមកបាទអញ្ចឹងក្រោយពីយើងធ្វើការ upload រូបភាពចូលនេះហើយបន្ទាប់មកយើងចូលទៅកាន់នឹងកន្លែងនេះបាទយើងយកពាក្យ eraser tool នេះមកឬក៏យកពាក្យ magic eraser tool ឬក៏ background eraser tool ស្រេចតែយើងចង់បានឥឡូវខ្ញុំយកពាក្យ eraser tool នេះមកបាទហើយយើងយកទំហំប្រភេទទំហំប៉ុណ្ណាក៏បានតែយើងបាទអញ្ចឹងដល់ពេលយើងធ្វើការចាប់ដើមលុបវាលុប message មកតែម្ដងបាទគឺ could not use the eraser because smart object is not directly editable មានន័យថាយើងអាចធ្វើការ edit ទៅលើរូបភាពនឹងបានទេអញ្ចឹងដើម្បីដោះស្រាយបញ្ហានេះបានបាទអញ្ចឹងដើម្បីដោះស្រាយបញ្ហានេះបានយើងចូលទៅកាន់រូបភាពនេះបាទគឺរូបភាព select កាត់យើងធ្វើការ select ទៅលើរូបភាពនឹងមកហើយបាទតោះមកយើងធ្វើការ right click ទៅលើរូបភាពហើយជ្រើសរើសយកពាក្យមួយថា rasterize layer បាទយកពាក្យថា rasterize layer មកបាទអញ្ចឹងក្រោយមកយើងចូលទៅកាន់ទីតាំងនឹងដដែលយកពាក្យ magic ឬក៏ eraser tool មកហើយយើងធ្វើការលុបបាទអញ្ចឹងយើងធ្វើការលុបផ្ទៃខាងក្រោយបានដូចគ្នាហើយការលុបទំហំតូចធំនេះយើងអាចជ្រើសរើសយកទីនេះបានអញ្ចឹងយើងអាចធ្វើការលុបធំបានហើយយើងធ្វើការយកដិតខ្លាំងឬក៏យកព្រាលតាមនេះបានអញ្ចឹងយើងធ្វើការយកដិតខ្លាំងមកបានគ្នាបាទអញ្ចឹងការលុបបែបនេះគឺយើងអាចធ្វើការលុបបានអញ្ចឹងបានបើសិនជាអ្នកទាំងអស់គ្នាមានបញ្ហាដូចដែលខ្ញុំបានបង្ហាញហ្នឹងយើងអាចធ្វើការដោះស្រាយបញ្ហាហ្នឹងបែបហ្នឹងបានបាទយើងធ្វើការ right click ហើយយកពាក្យ rasterize layer ហ្នឹងយើងអាចធ្វើការលុបទៅលើរូបភាពនឹងបានហើយបាទនឹងជាក់ស្ដែងឥឡូវយើងកំពុងតែលុបលើរូបភាពនឹងបានហើយបាទអរគុណសម្រាប់ការតាមដានទស្សនាបាទអ្នកទាំងអស់គ្នាពេញចិត្តវីដេអូសូមចុច like និង subscribe channel ដើម្បីទទួលបានវីដេអូថ្មីៗជាច្រើនទៀតបាទអរគុណបាយបាយ